ខ្ញុំសូមអនុញ្ញាតគ្រប់ជំរាបសួរចាដល់វត្តមានពុកម៉ែបងប្អូនលោកអ៊ំលោកពូអ្នកមីងបងបងប្អូនប្អូនមិត្តយុវវ័យទាំងអស់គ្នាចូលរួមទស្សនានៅទីនេះក៏ដូចជានៅតាមគេហដ្ឋាន